ជួលសំណួររបស់គាត់ហ្នឹងញោមគាត់ញោមបងស្រីគាត់សួររឿងពេលវ័យដល់អាយុ30ទៅ40ហ្នឹងភិកច្រើនជីវិតភរិយាស្វាមីហ្នឹងមានបញ្ហាដូចថាទំនាស់អញ្ចឹងណានៅមួយគ្នាយូរហើយបัวធុញណាញាយអាយ៉ាអញ្ចឹងឧទាហរណ៍អញ្ចឹងណាចាំអត្តមាត្រឡប់ទៅក្រោយវិញនៅតែស្រឡាញ់ការអប់រំផ្លូវចិត្តហ្នឹងតាំងពីក្មេងមកពីព្រោះអាហ្នឹងជាវិធីសាស្ត្រការពារខ្មែរយើងមុននឹងយកប្តីយកប្រពន្ធហ្នឹងគេមើលគ្នាណាមែនទេនៅនេះម៉ែឪមើលឲ្យយាយក៏កូនគេមើលខ្លួនឯងញាតិញោមនៅនេះមើលខ្លួនឯងអចាំបានគេផ្ដាំមួយថាអាហ្នឹងចាស់បូរាណណាគេផ្ដាំមួយថាមុននឹងយកប្តីយកប្រពន្ធបើភ្នែកយើងទទេពីរចេះគេឲ្យពាក់វ៉ែនតាថែមពីរមើលឲ្យច្បាស់មើលឲ្យច្បាស់សិនចាំការដល់ពេលការឲ្យដកវ៉ែនតាចេញហើយបិទភ្នែកមកជាហៀងវិញគេគាត់ណាគេឲ្យន័យថាការពីនៅដំបូងមើលទៅស្អាតទាំងអស់មែនទេញោមណាអញ្ចឹងហ៎ញោមហ៎សំទាំងអស់ដេកក៏សំដើរក៏សំញឹមក៏សំដល់ទៅពេលបានគ្នាទៅចាប់ផ្ដើមចេញអាចរិតដើមមកមិនអញ្ចឹងញោមហ៎ហើយបើបានកាន់ទៅយូរចេញមកទាំងអស់បដោយអាត្មាមិនហ៊ានឲ្យយបល់មកទេបើក្នុងក្បួនប៉ែតបើប្តីពុននឹងមានបញ្ហាគេត្រូវការមនុស្សទាំងពីរមក counseling ទាំងពីរហ្មងដើម្បីជួយសម្រួលគ្នាទាំងសងខាងណាធ្លាប់មានអ្នកទៅវត្តដែលគ្នាមានវិបត្តិណាហើយវិបត្តិហ្នឹងមិនមែនតាមអ្នកអត់រៀនសូត្រទេណាញោមម៉ារៀនដល់បណ្ឌិតក៏ឆ្លោះគ្នាដែរអាត្មាជួបហើយអាត្មានឹកឃើញស្ងើចយូរយូរដែរហើយឈ្លោះគ្នារហូតដល់មានវិបត្តិផ្លូវចិត្តអាត្មាប៉ិនអាត្មាស្រឡាញ់ស្រឡាញ់គាត់មកទាំងពីរដីពួនមកទាំងពីរហើយតតាំងគ្នាទៅរឿងមួយដែលជារឿងបញ្ហារឿង trust មួយសំខាន់ណាស់មែនទេត្រាថា lack of trust ជារឿងមួយគ្រោះថ្នាក់អញ្ញញស្គាល់ពាក្យថា trust ហ្នឹងញាតិញោមទុកចិត្តការទុកចិត្តហើយរឿងអាត្មាឮថាក្នុងស្រុកយើងនេះអារឿងបញ្ហាមិនទុកចិត្តគ្នានឹងរឿងធំហ្នឹងមែនទេយល់ណាហើយអាហ្នឹងពិបាកណាស់អាហ្នឹងអាត្មានិយាយទេសនាប្រមាណតោនទៀតក៏មិនអាចព្យាបាលឈ្នះដែរបើសិនជាអ្នកទាំងសងខាងហ្នឹងមិនប្រាស់គ្នាទៅវិញទៅមកណាបើអាហ្នឹងមួយមកចំណុចទៀតថ្មចង់ឲ្យយោបល់ថាអញ្ចឹងបើមានរឿងគួរតកុំផ្ដុំគ្នាទុកយូរពេកអីក៏ល្អដែរអឺគេសួរដូចគុណឥឡូវកូនសិស្សនេះតិចទៀតចេញពីសាលាទៅហើយគេទៅរកស៊ីអីព្រះអង្គមានអវ៉ាតអីជូនដល់ក្មេងៗហ្នឹងឯងបានលោកអង្គុយមកសទុះលោកឲ្យយោបល់ថាអញ្ចឹងទាំងអស់គ្នាបន្តិចទៀតទៅមានប្តីមានប្រពន្ធដែរអញ្ចឹងអាត្មាឲ្យយោបល់មួយអញ្ចឹងលោកថាមានរឿងអីដោះរឿងហ្នឹងចប់បិទបញ្ជីហើយហើយបើថ្ងៃក្រោយជួបរឿងអីទៀតដោះរឿងហ្នឹងបិទបញ្ជីហើយហាមសារកាទេខ្មែរយើងមានប្រពៃណីមួយអាចដាក់ដើមជែកនៅមុខរោងការហើយឬក៏ដាក់ដើមអីមួយទៀតនៅមុខរោងការញោមដើមអំពៅគេរើសយកដើមណាត្រង់ត្រង់
អឺហើយថ្នាំងពីមួយទៅមួយវែងវែងគេអត់ឲ្យយកតែញ៉ាំតែញ៉ាំទេណាអឺដៅអំពៅគេហូបពីណាទៅញោមគេហូបពីណាទៅហេគេហូបពីណាស្រីគេទេហ្នឹងតំណាងឲ្យសេចក្តីស្នេហាស្រឡាញ់រវាងប្តីប្រពន្ធប៉ុន្តែសួរថាវាផ្អែមលហូតទេអត់ទេដល់ចង់ទៅវាល្មិចទេវាសាបចឹងបានលោកឲ្យលោកឲ្យរៀនដូរពីអា passionate love អាសេចក្តីស្រឡាញ់ដោយសេចក្តីស្នេហាទៅជា compassionate love ទៅជាសេចក្តីស្រឡាញ់ដោយមេត្តាករុណាវិញថាអើយើងបានគ្នាជាប្តីប្រពន្ធមានកូនពូនជាចៅទៅហើយអូគេលះបង់ពីគ្រួសារគេមកប្របាក់ប្របិននៅជាមួយយើងហើយអើយតាទ្រាំទៅវាទៅជាអញ្ចឹងវិញណាប៉ុន្តែប្របាក់ណាស់ស្មាតថាបើដៃគូនឹងយល់ដូចគ្នាអញ្ចឹងបើនឹងបានទៅមុខស្រួលហើយបើគោមួយទៅមុខគោមួយមកក្រោយអានឹងប្របាក់ហើយក្នុងចិត្តអាត្មាមិនហ៊ានថាម៉េចទេបើឧទាហរណ៍ថាយ៉ាងម៉េចស្រួលក្នុងចិត្តយើងយើងអាចគិតថាអូជាកូនជាចៅមានអីគ្រួសារអីហើយចឹងចេះតែណែនាំបបែប្របួលអីមកវិញមកបានអាហ្នឹងជារឿងល្អហើយបើថាម៉េចទេអាហ្នឹងក៏ស្រេចតែយើងទៅណាញោមណាញោមណាជួយអាត្មានេះផងញោមបកាលណាកណានិយាយទៅដូចកណាកុហកហើយក៏ប៉ុន្តែណាជាបុតពិសោតព្រោះកណាធ្លាប់បរាជ័យក្នុងឆាកជីវិតហើយជីវិតគូរបស់កណាគឺបែកគ្នាតាំងពីកណាអាយុ24ឆ្នាំដោយសារតែហេតុតែថាកណាពាក់ជើងស្ដាំគាត់ក៏ទៀមទាខាងស្ដាំដែរម្ល៉េះហើយដោយសារតែមិនចង់ទុកគំរូឲ្យកូនមើលផ្លូវអាក្រក់កណាក៏សុំសម្រេចចិត្តបែកគ្នាក៏ប៉ុន្តែបែកគ្នាហើយមិនមានការចង់កំណុំទេឥឡូវកណាទុកគាត់ជាបងប្រុសម្ដងហើយបងស្រីក្រោយក៏ទុកជាបងស្រីទៅណាក៏ប៉ុន្តែគ្រាន់តែផ្ដាំកូនទាំងពីរនាក់កណាមានកូនតែមួយទេប៉ុន្តែផ្ដាំកូនប្រាប់ថាកណាធ្វើជាកថាទឹកមាត់ឲ្យកូនបើកណាកូនប្រុសមិនពេញចិត្តនឹងប្រពន្ធកូនអាចមកនិយាយប្រាប់ម៉ាក់បាន1ចំណែកកូនប្រសាក៏អញ្ចឹងដែរបើនាងមិនពេញចិត្តនឹងប្ដីកូនមកនិយាយប្រាប់ម៉ាក់ប៉ុន្តែអ្នកទាំងពីរអត់រួចខ្លួនទេក៏ប៉ុន្តែមិនចាប់អ្នកទាំងពីរមកបដៅទល់មុខគ្នាទេបើកាលណាកណាលើករឿងអ្នកទាំងពីរមកនិយាយជាមួយគ្នាធ្វើឲ្យអ្នកទាំងពីរនេះខ្មាស់គ្នាអញ្ចឹងកណាមកវត្តអត់ចេះបើកឡានហ៊ុនឯងទេជាឱកាសរបស់កណាពេលកូនប្រុសបើកឡានជូនកណាមកក៏ជាពេលដែលកូនកណានឹងត្រូវស្ដាប់ទេសនាពីកណាហើយហើយនៅពេលណាដែលកូនប្រសានឹងនាងជូនកណាមកក៏ជាពេលដែលកណាស្រាយបំភ្លឺរឿងចិត្តរបស់កូនប្រុសកណាប្រាប់នាងដែរហើយក៏គ្រាន់តែផ្ដាំវិចារចុងក្រោយថាបឹងមួយនេះម៉ាក់ឆ្លងរួចមុនកូនហើយចឹងអាបឹងបែកគ្នានេះកូនកុំដើរពីព្រោះការបែកបាក់ប្តីប្រពន្ធទុកវេទនាគឺនៅលើកូនមិនមែននៅលើម៉ាក់ទេកូនឃើញស្រាប់ហើយសប្តាហ៍ថ្ងៃពេលម៉ាក់បែកគ្នាហើយកូននៅតូចកូនមិនអត់ប៉ាហើយដល់ចឹងវេទនាណាគឺកូនខ្លួនកូនឯងហ្នឹងចំណែកឯចៅម៉ាក់មិនត្រូវការឲ្យចៅអត់ប៉ាម៉ាក់ហើយទេ
បើកូនស្រឡាញ់គ្នាបានកូនស្រឡាញ់គ្នារៀងរហូតទៅព្រោះនៅក្នុងខ្លួនមនុស្សម្នាក់ម្នាក់គឺមានធម៌អាក្រក់ពេលកូនស្រឡាញ់គេម៉ាក់បានសួរហើយតើសុខចិត្តហើយនៅសុខចិត្តហើយម៉ាក់បានផ្ដាំហើយថាក្នុងខ្លួនអ្នកនឹងគឺមានធម៌អាក្រក់នៅពេលដែលនាងនឹងមានធម៌អាក្រក់កូនត្រូវនឹកឃើញនេះជាយោបល់កណាមានតែប៉ុណ្្នឹងនេះមិនគួរណាកណាស្រាយរឿងពិតទេតែដល់ពេលរឿងនឹងត្រូវតែមិនកុហកព្រោះកណាបរាជ័យក្នុងឆាកជីវិតហើយអើដល់មានយូបជារ៉េវរិនអញ្ចឹងបានរួចខ្លួនប៉ណ្ណឹងចាស់ណាយកបើថ្មាត្រឡប់មកវិញថាទី1ខខន្តីទី2សច្ចៈទី3កតញ្ញូថ្មាចង់ពាក្យកតញ្ញូយើងប្រែថាដឹងគុណថ្មាចង់ simplify ឲ្យងាយតិចអូប្រពន្ធអញទ្រាំប្របាក់ប្របិនចំកូនចំចៅមើលថែសពគ្រប់អស់អូគាត់លះបង់ច្រើនណាស់ដើម្បីគ្រួសារអញអានឹងមានចិត្តកតញ្ញូអញ្ចឹងមួយណាអានឹងកតញ្ញូក្នុងន័យរឿងគ្រួសារអឺប្រពន្ធវិញថាឲ្យប្តីអញឲ្យលុយកាក់មកហត់នឿយយប់អធិធអីមកយកលុយមកដើម្បីចំគ្រួសារចំកូនចំចៅមានកតញ្ញូទៅវិញទៅមកអញ្ចឹងហើយកតញ្ញូចំពោះឪពុកម្តាយអីទៀតអញ្ចឹងទៅអញ្ចឹងញាតិញោមថាទាំងអស់គ្នាមើលត្រៃកោដធរមានមិន3មានអីខ្លះខន្តីសច្ចៈកតញ្ញូ